192អូឆ្អត់បានតែហត់ចំតោប៉ះងើសយហ្នឹងចោលមេមិញដេញមកមិញទៅចាប់ដេញចាប់វិញដេញចាប់វិញអូប៉ុន្តែចង់និយាយភ្លាមភ្លាមហ្នឹងបងអត់ស្រេចទេបងអត់ស្រេចតែចោលហ៎ស្រេចដែរអូភ្លាមបាទអូគ្នាចោលមានម៉ានម៉ូតូបង2ម៉ូតូគ្នាម៉ានអ្នកដែរបងម៉ូតូម្នាក់មួយបាទគឺម៉ូតូអឺ Suzuki Lab បាទរត់ចោលម៉ូតូទៅហើយបាទឆក់ទៅលើជនរងគ្រោះអឺបណ្ដាឆក់មិនបានសម្រេចតែនេះគឺសយមែនតើណាមិនបាទកញ្ចក់មិនបានសម្រេចប៉ុន្តែត្រូវបានឆក់ទៅកន្លែងឆក់កន្លែងហ្នឹងហ្មងអញ្ចឹងជីហ្នឹងជីមិនម៉េចបងជីពីនោះមកអូជីលេខ192បាទប្រិយមិត្តទស្សនិកជនដែលកំពុងទស្សនាការផ្សាយបន្តផ្ទាល់របស់ Pop New នៅ Pop New TV ក៏ដូចជា Pop New Media នៅសង្កាត់ទឹកល្អក់ទី3ខណ្ឌទូកោករាជធានីភ្នំពេញជនសងសាយជីគ្នា2ម៉ូតូបាទអឺគ្រូមួយគ្រឿងទៀតមកអីដែរអូនបាទស្កូពីណាអូស្កូពីពណ៌ខ្មៅហើយនឹងម៉ូតូ LED 1ហើយឆក់ហើយឆក់មិនបានសម្រេចប៉ុន្តែដួលម៉ូតូបាទមានថាឡើងម៉ូតូស្កូពីគ្នាវាបន្តទៅណាបាទអឺព្រះមតទុទេសនជនអ្នកកំពុងទស្សនានេះគឺជាម៉ូតូរបស់ជនរងគ្រោះបាទដែលជាម៉ូតូប្រភេទជាស្រ័យម៉ូតូជនល្មើសដែលបានរត់គេចខ្លួនបាទបាទទៅហើយដែលម៉ាក Suzuki LED បាទដែលមានប្លាកលេខភ្នំពេញបាទមួយជា N បាទ25និងជាស្រ័យ25និង28បាទចោលឆក់អត់បានសម្រេចទេហើយត្រូវបានបាទបាទលើនេះផ្លូវ192បាទទឹកល្អទី3បាទខណ្ឌទូកោករាជធានីភ្នំពេញបាទហើយលោកអ្នកបានឃើញហើយឥឡូវនេះគឺសមត្ថកិច្ចបានមកដល់ទីតាំងកន្លែងកើតហេតុហើយអូបាទនេះទូរស័ព្ទរបស់គាត់ឆក់ពេលនោះពេលហ្មងទូរស័ព្ទបងកំពុងតែអីកំពុងតែកាន់ឬមួយក៏យ៉ាងម៉េចដែរអូបាទបាទប្រិមត្តទូទស្សនជនឥឡូវនេះគឺស្ថានភាពបាទស្ថានភាពឥឡូវនេះគឺម៉ូតូត្រូវបានសមត្ថកិច្ចបាទយកទៅប៉ោះអូនណាបាទយកទៅប៉ោះក៏បានសង្កាត់ទាំងឡប់ពី3ខណ្ឌទូកោដើម្បីជាយកម៉ូតូទៅប៉ះសិនណាដើម្បីធ្វើការដាក់ពាក្យបណ្ដឹងឈានទៅដល់ការគាត់ខ្លួននៅជនសង្ស័យដែលបានយកម៉ូតូខាងលើនេះបាទឥឡូវនេះគឺសមត្ថកិច្ចលោកកំពុងតែបាទយកម៉ូតូជនរងគ្រោះទៅប៉ះក៏ដូចជាម៉ូតូជនសង្ស័យទៅប៉ះដើម្បីធ្វើការដាក់ពាក្យបណ្ដឹងតតែម្ដងតែហេតុការណ៍នេះគឺនៅតាមបណ្ដោយផ្លូវ192ដែលស្ថិតនៅក្នុងសង្កាត់ផ្សារអជាស្រ័យបាទទឹកដក់ទី3ខណ្ឌទូកោករាជធានីភ្នំពេញបាទ
អត់ទៅទៅអត់ទេបោះមកឥឡូវយើងទៅកោះនឹងអស់គ្នាដើម្បីបាទឥឡូវនេះគឺជាបន្តទៀតជន់រងគ្រោះលោកនឹងទៅប៉ោះបាទទឹកល្អទី3នៅចិត្តនឹងដែរទេបាទក៏ប៉ោះទឹកល្អទី3យើងហ្នឹងបាទឥឡូវយើងទៅប៉ោះអស់គ្នាដើម្បីសួរនាំជន់រងគ្រោះបន្តទៀតកម្មីចោលឆោតឆោតបាទឆោតនឹងឆោតអត់បានខ្ញុំតែបានសម្រាប់ចោលតោចោលតោបាត់ទៅហើយហើយក្នុងការកាត់ទឹកឡោះទី3ខណ្ឌទូកោករាជធានីភ្នំពេញនៃកសិណីខាងលើនេះបាទឥឡូវគេថាកម្លាំងសមត្ថកិច្ចបានធ្វើការសង្កេតទៅទីឡោះ3ថ្ងៃបាទដើម្បីធ្វើការឲ្យជនរងគ្រោះដាក់ពាក្យបណ្ដឹងបន្តជនសង្ស័យមានគ្នាពីរម៉ូតូដោយបាក់ដួលហើយម៉ូតូមួយជិះម្នាក់ឯងបាទម៉ូតូមួយជិះម្នាក់ឯងបានហើយក៏រត់ឡើងម៉ូតូទៀតបាទដើម្បីរត់ពេញខ្លួនស្នាងជាបរិវត្តអត់ចាប់បានចាប់បានម្នាក់ម្ដាយវាជើងទៅខ្លួនហើយយើងមកដល់ទឹកអស់ទឹកលោកបីហើយដើម្បីគួរនាំបន្តទៀតបាទនេះជន់រងគ្រោះបាទទៅជីវិតបាទបាទនេះជន់រងគ្រោះហើយឥឡូវបាទយកមកបត់ទឹកអស់បីដើម្បីធ្វើការអើព្រឹទ្ធទុតិយជនឥឡូវគាត់បានមកដល់ប៉ោះនគរបាលហើយគាត់មើលទៅយើងលពោះចំជើងដែរបាទព្រឹទ្ធទុតិយជនឥឡូវនេះគឺបាទសមាជិកនាំជនរងគ្រោះមកដាក់ពាក្យបណ្ដឹងហើយហើយជនម៉ូតូជនរងគ្រោះនេះគឺផ្លាក់លេខភ្នំពេញបាទ1 IK 64និង32បាទហើយឥឡូវនេះគឺខាងសមាជិកបាននាំមកដាក់ពាក្យបណ្ដឹងបាទនៅប៉ោះនគរបាលសង្កាត់ទឹកអតិ3ដើម្បីធ្វើការដាក់ពាក្យបណ្ដឹងជាបន្តទៀតនៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងនេះផងដែរបាទហើយនេះគឺជាហេតុការណ៍មួយដែលបានកើតឡើងបើដោយបានជំរាបជូនហើយបាទគឺសកម្មភាពនៃជនសង្ស័យបានធ្វើសកម្មភាពបាទឆក់ណាទៅលើជនរងគ្រោះប៉ុន្តែមិនបានសម្រេចសមត្ថកិច្ចនឹងបានដាក់ពាក្យបណ្ដឹងជាស្រ័យបាទជនរងគ្រោះនឹងដាក់ពាក្យបណ្ដឹងនៅឯប៉ោះនគរបាលសង្កាត់ទឹកឡោះទី3ដើម្បីធ្វើការស្រាវជ្រាវតាមរយៈផ្លាកលេខម៉ូតូរបស់ជនសង្ស័យឃ្យូបីតដែលមានផ្លាកលេខភ្នំពេញបាទ 1GN2528 បាទឃ្យូបីត 1GN2528 បាទជាម៉ូតូជនសង្ស័យដែលបានធ្វើសកម្មភាពបាទឆក់ទៅលើបរិសុទ្ធដែលគាត់កាន់ទូរស័ព្ទដៃហើយត្រូវបានឆក់មិនបានសម្រេចហើយក៏ដូចជាបងប្អូនប្រជាពលរដ្ឋនឹងគឺធ្វើការឃាត់បានប៉ុន្តែជនសង្ស័យគឺដួលម៉ូតូហើយរត់ស្ទុះឡើងលើម៉ូតូមួយគ្រឿងទៀតដើម្បីរត់គេចខ្លួនបន្សល់ទុកម៉ូតូរបស់ជនសង្ស័យនៅកន្លែងកើតហេតុខ្ញុំបាទអរគុណដោយក្តីគោរពឥឡូវនេះគឺជនរងគ្រោះបានមកដាក់ពាក្យបណ្ដឹងនៅតែប៉ោះនគរបាលសង្កាត់ទឹកឡោះទី3ដើម្បីធ្វើការស្រាវជ្រាវរកជនសង្ស័យដើម្បីមកកន់ទទួលការធ្វើច្បាប់បន្តទៀតអរគុណសូមជម្រាបលា